លើសជាតិអាស៊ីតច្រើនឆ្នាំហើមដៃហើមជើងប្រអប់ដៃប្រអប់ជើងកលាក់ដៃជើងឈឺចង្កេះឈឺឆ្អឹងឈឺឆ្អែងជាពិសេសក្បាលជង្គង់ហ្នឹងគឺហើមអស់ហើយបត់ទៅណាក៏អត់កើតដែរបងប្អូនដោយសារតែលើសជាតិអាស៊ីតខ្លាញ់ច្រើនពេកខ្លាញ់រុំសរសៃឈាមខ្លាញ់រុំបេះដូងខ្លាញ់រុំក្បាលពោះអស់បារម្ភហើយជាមួយនឹងប្រភេទតែ GT ចាផលិតផលរបស់គុនខ្មែរសុទ្ធ100%តែម្ដងបងប្អូនផ្សំចេញពីគ្រឿងផ្សំធម្មជាតិហើយតម្លៃថោកសមរម្យជាពិសេសគឺជួយរាល់បញ្ហាលើសជាតិអាស៊ីតលើសខ្លាញ់ខ្លាញ់រុំសរសៃឈាមខ្លាញ់រុំបេះដូងអ្នកដែលឡើងទម្ងន់អីហ្នឹងចង់សម្រក់ទម្ងន់តាមបែបធម្មជាតិណាមួយថ្ងៃតែពីរដងឯងបងប្អូនព្រឹកហើយនឹងល្ងាចមុនអាហារពេលព្រឹកនិងមុនអាហារពេលល្ងាចជាមួយនឹងទឹកក្តៅ3ថ្ងៃទៅ5ថ្ងៃបងប្អូននឹងមានអារម្មណ៍ថាធូរស្បើយនៅក្នុងខ្លួនតែម្ដងជាពិសេសហាបងប្អូនបងប្អូនប្រើកាន់តែច្រើននឹងធ្វើឲ្យបញ្ហាលើសជាតិអាស៊ីតបញ្ហាឈឺឆ្អឹងឈឺឆ្អែងហើមដៃហើមជើងរបស់បងប្អូនគឺធូរបាត់តែម្ដងដុតជាតិខ្លាញ់តែមិនល្អនៅក្នុងខ្លួនអញ្ចឹងបងប្អូនមួយកំប៉ុងនេះតម្លៃតែ18ដុល្លារ free ដឹកជូនបងប្អូនប្រើបានចន្លោះពី20ថ្ងៃទៅ1ខែបងប្អូនយកពីរកំប៉ុងតម្លៃ35 free ដឹក3កំប៉ុងតម្លៃ50ដុល្លារ free ដឹកជូនបងប្អូនទាំងអស់គ្នាចង់ដឹងចង់សាកចង់ធូរជាមួយនឹងបញ្ហាអាស៊ីតរ៉ាំរ៉ៃប្រើអីក៏មិនត្រូវមកសាកជាមួយនឹងផលិតផល GT ម៉ាក់សញ្ញាក្រូចឆ្មាបងប្អូនដើរលើទីផ្សារច្រើនឆ្នាំហើយហើយអ្នកប្រើ10អ្នកសរសើរនិងពេញចិត្តទាំង10អ្នកហើយអតិថិជននៅតែបន្តការប្រើទៀតបងប្អូនចង់កុំភ្លេចសាកជាមួយនឹងផលិតផលរបស់កូនខ្មែរយើងណា ចង់បាត់ឈឺសន្លាក់លើសឈាមខ្លាញ់រុំសរសៃឈាមខ្លាញ់រុំថ្លើមខ្លាញ់រុំបេះដូងសូមប្រើតែ GT អស់បារម្ភពីបញ្ហាទាំងអស់នេះ។